ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី31ខែមីនាឆ្នាំ2026ពី Gold Exchange Daily ឬក៏ហាងឆេងមាសប្រចាំថ្ងៃមាសឡើងបាន$545ដោយដែលយើងបានជជែកគ្នាកាលពីម្សិលមិញនៅមានការប្រែប្រួលទំនិញថ្ងៃនេះយើងជជែកគ្នាតើតើជាមួយនឹងតម្លៃដែលត្រូវបានព្យាករណ៍ដោយអធនាគារធំៗឬក៏ស្ថាប័នធំៗតើតើជាមួយនឹងតម្លៃមាសនៅក្នុងចុងឆ្នាំ2026មានប្រមាណស្ថាប័ននិយាយថាមាសឡើងខ្លាំងហើយមានប្រមាណស្ថាប័នគេថាមាសធ្លាក់ចុះក្រោមមូលហេតុអីដើម្បីជារឿងងាយស្រួលណាព្រោះម្សិលមិញយើងទទួលបាន comment មួយតើតើជាមួយនឹងការបារម្ភអំពីតម្លៃមាសដែលគេនិយាយថាមាសអាចធ្លាក់រហូតដល់$3,700នៅក្នុង1 ounce ជារឿងចាស់ទេអានេះគឺជារឿងចាស់ទេហើយក៏វាជាការវិភាគតើតើជាមួយនឹងការធ្លាក់ទៅ support ទាបរបស់មាសផងដែរដោយសារតែរឿងកើតឡើងហើយបូករួមជាមួយនឹងរឿងរបស់រុស្ស៊ីលក់មាសដែលមានប្រិយមិត្តថាមាសធ្លាក់ចុះនៅក្នុងពេលបច្ចុប្បន្នដោយសាររុស្ស៊ីលក់មាសផ្លាស់ប្ដូរដើម្បីមានថវិកាក្នុងការប្រើប្រាស់ក្នុងសេដ្ឋកិច្ចហើយបដូរពីមាសទៅនៅក្នុងស្រុកណាលក់នៅក្នុងស្រុករបស់ខ្លួននិងប្រើប្រាស់មាសក្នុងការជួញដូរនឹងគឺជារឿងសាមញ្ញធម្មតាដែលវាកើតឡើងយូរហើយមែនទែនមាសនៅក្នុងពេលបច្ចុប្បន្នវារងសម្ពាធជាមួយនឹងតម្រូវការប្រាក់ដុល្លារខ្ពស់តែអញ្ចឹងយើងនឹងនិយាយទាំងអស់បូករួមជាមួយនឹងព័ត៌មានពីម្សិលមិញផងដែរតែជាមួយនឹងលោក Jerome Powell ដែលគាត់ឡើងនិយាយថ្ងៃខ្លះហើយមើលទៅតម្លៃមាសទៅណាមកណាដែរហើយសម្រាប់ការប្រែប្រួលខ្លាំងនៅក្នុងសប្តាហ៍នេះដែលនឹងកើតឡើងក្នុងថ្ងៃសុក្រហ្នឹងតើតម្លៃមាសអាចនឹងមានការកើនឡើងដូចជាការព្យាករណ៍នៅក្នុងដើមសប្តាហ៍ឬក៏បែបម៉េចកើនឡើងដែលធៀបជាមួយនឹងតម្លៃបច្ចុប្បន្នរបស់វាណាបើយើងក៏លេខមើលទៅលើអត្រានៃការកាត់បន្ថយអត្រាការប្រាក់បន្ទាប់ពីលោក Jerome Powell គាត់ឡើងនិយាយពីម្សិលមិញអត់មានលទ្ធភាពណាមួយនៃការកាត់បន្ថយអត្រាការប្រាក់ទេមានតែលទ្ធភាពក្នុងការរក្សាអត្រាការប្រាក់រហូតដល់ 98.4% ហើយការតម្លើងអត្រាការប្រាក់មានរហូតដល់ទៅ 1.6% ទៀតឯណោះអញ្ចឹងធ្ងន់ធ្ងរតើទៅជាមួយអត្រាការប្រាក់ដែលសារតែអត្រាការប្រាក់មិនកាត់ហ្នឹងហើយទើបមានការព្យាករណ៍តើទៅជាមួយនឹងការទម្លាក់នៃតម្លៃរបស់មាសមែនទេតម្លៃមាសធ្លាក់ចុះសូម្បីតែផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកយើងយកតែផ្សារហ៊ុនបែបទំនើប S&P 500គឺផ្សារហ៊ុនតែទៅជាមួយតម្លៃក្រុមហ៊ុនទាំង500របស់សហរដ្ឋអាមេរិកដែលមានសក្តានុពលហ្នឹងគិតត្រឹម5សប្តាហ៍ចុងក្រោយបាត់បង់ទឹកប្រាក់រហូតដល់ទៅ5 trillion ទោះបីជាមានការងើបឡើងមកវិញខ្លះក៏ដោយបើយើងគិតអំពីកម្រិតនៃការធ្លាក់ចុះគឺរហូតដល់ទៅ 6.9% អញ្ចឹងមិនមែនជារឿងសាមញ្ញទេតោះមុនទៅដល់រឿងរ៉ាវទាំងអស់ដែលយើងកំពុងតែជជែកគ្នានេះយើងចូលទៅដល់ហាងឆេងមាសសិនចាំយើងជជែកគ្នាដើម្បីជាអារម្មណ៍មួយតើមាសស្ថិតនៅក្នុងកម្រិតហើយទៅលើការជួញដូររបស់យើងសម្រាប់មាសនៅថ្ងៃនេះស្ថិតនៅក្នុងតម្លៃ$545នៅក្នុងមួយជីហើយតើទៅជាមួយនឹងតម្លៃតម្លឹងគឺ$5,455.26 សេននៅក្នុងមួយតម្លឹងសម្រាប់អោនគឺ$4,488.90 នៅក្នុងមួយអោនក្រាមគឺ$144.32 សេននៅក្នុង1ក្រាមគីឡូគឺ$14323.70 សេននៅក្នុង1គីឡូគឺជាហាងឆេងមាសនៅក្នុងថ្ងៃទី31ខែមីនាឆ្នាំ2026ឥឡូវយើងចូលដល់តម្លៃជួញដូរប្រចាំថ្ងៃ support និង resistance សម្រាប់តម្លៃខ្ពស់និងសម្រាប់តម្លៃទាបសូមបញ្ជាក់បងប្អូនហ្នឹងគ្រាន់តែជានេះទេក៏ជាតម្រុយឲ្យទេព្យាយាមប្រឌិតមើលខ្លួនឯងផងរក resistance និង support សម្រាប់ខ្លួនឯងផងសម្រាប់មាសថ្ងៃនេះបើសិនបើវាប៉ះនៅក្នុងតម្លៃ$4,440 support ទាបរបស់វានឹងបន្តប៉ះនៅក្នុងតម្លៃ$4,400ហើយអាចនឹងបន្តធ្លាក់ទៅ$4,380និង$4,350នៅក្នុង1អោនជាតម្លៃដែលយើងអាចទិញចូលបានសារតម្លៃខ្ពស់ប្រសិនបើមាសប៉ះនៅក្នុងតម្លៃ$4,550នៅក្នុង1អោនវាអាចនឹងបន្តទៅតម្លៃ$4,600នៅក្នុង1អោនឬក៏$4,680នៅក្នុង1អោនឆ្ពោះទៅតម្លៃ$4,700ខ្ពស់បំផុតគឺ$4,800 មិនថាយើងរងចាំមើលទីសិនទៅវាមិនមានការប្រែប្រួលទេដូចខ្ញុំនិយាយហើយថ្ងៃនេះគឺជាថ្ងៃបើកហាងឆេងពេញលេញរបស់តម្លៃមាសគួរតែមានសន្ទុះឡើងបន្តិចបន្ទាប់ពីភាពស្ងប់ស្ងាត់មួយចំនួនបានកើតឡើងនៅតំបន់បច្ចឹមបូព៌ាឥឡូវយើងចូលមកដល់ការទូទាយរបស់ហាងឆេងមាសនៅក្នុងឆ្នាំ2026តើតម្លៃហាងឆេងមាសដែលកំពុងតែព្យាករណ៍ដោយធនាគារទូទៅនឹងស្ថិតនៅក្នុងតម្លៃណាយើងមាន JP Morgan យើងមាន Macquarie Group យើងមាន Wells Fargo យើងមាន UBS ឬ Deutsche Bank នឹងវាជាស្ថានផ្សេងៗទៀតអញ្ចឹងបងប្អូនអាចមើលនៅក្នុងនឹងបានហើយការព្យាករណ៍នេះមានការកែប្រែខ្លះ
របស់មួយចំនួនទៀតគឺបានចាប់តាមនៅក្នុងខែមករារបស់មួយចំនួនទៀតគឺត្រូវបានព្យាករណ៍កែនៅក្នុងខែកុម្ភៈហើយការព្យាករណ៍មួយចំនួនទៀតគឺត្រូវបានព្យាករណ៍កែនៅក្នុងខែមីនាជាទិន្នន័យជាធនាគារធំៗជាវិទ្យាស្ថានធំៗដែលបានធ្វើការវិតម្លៃតែទិនជាមួយរូបភាពធំមួយដែលយើងអាចមើលឃើញបានណាយើងឃើញថាមានការព្យាករណ៍តែទិនជាមួយនឹងតម្លៃមាសដែលកំពុងស្ថិតនៅក្នុងពេលបច្ចុប្បន្នហ្នឹងសម្រាប់ការឡើងរហូតដល់ចុងឆ្នាំហ្នឹងគឺអាចការឡើងក្នុងចន្លោះ10% ទៅ 30% អាហ្នឹងអាចនិយាយបានថាជាកម្រិតធំដែរដែលអាចទទួលបានផលចំណេញឬក៏ងាយស្រួលក្នុងការសងផងដែរនៅក្នុងមានវិទ្យាស្ថានរហូតដល់ទៅ5ដែលធ្វើការព្យាករណ៍ទៅលើតម្លៃមាសដែលអាចការឡើងនៅក្នុងកម្រិតខ្ពស់មានជា JP Morgan, Wells Fargo ធនាគារ UBS ធនាគារ Deutsche Bank និង Societe Generale ជាវិទ្យាស្ថានទេគឺព្យាករណ៍ថាមាសស្ថិតនឹងលើតម្លៃ$6,000នៅក្នុង1អោន$6,000នៅក្នុង1អោនគឺជាតម្លៃខ្ពស់ហើយមានថាវាគៀករហូតដល់តម្លៃ$700ជាងហើយនៅក្នុងវិជាហើយក៏មានធនាគារមួយចំនួនទៀតដែរទូទាយដែលស្ថិតនៅក្នុងកម្រិតប្រជុំយើងមាន Goldman Sachs យើងមាន Morgan Stanley យើងមាន Bank of America យើងមាន Citibank City Research ចឹងការព្យាករណ៍របស់ពួកគេស្ថិតនៅក្នុងតម្លៃ$5,000ទៅ$5,700នៅក្នុង1អោនឬក៏ភាគច្រើនគឺយើងឲ្យនិយាយថាជាមធ្យមយក4នឹងយកមកចែកគ្នាគឺស្ថិតនៅក្នុងតម្លៃល្បាក់$5,400ជាងទេដែលមាសអាចនឹងពិបាកក្នុងការឡើងឬក៏ពិបាកសម្រាប់អ្នកដែលគាត់ទិញនៅក្នុងតម្លៃ$670ឬក៏$80នៅក្នុងមួយជីហើយក៏មានអ្នកព្យាករណ៍ទម្លាក់មាសដែរយើងឃើញមានអ្នកព្យាករណ៍ទម្លាក់មាសមាន3ដូចជា HSBC, ANZ, Standard Chartered ចឹងការព្យាករណ៍ទម្លាក់មាសគឺមាសស្ថិតនៅក្នុងរង្វង់តួលេខដែលបងប្អូនឃើញនៅក្នុងរាល់ថ្ងៃហ្នឹងសម្រាប់អ្នកដែលគាត់ឲ្យតួលេខស្ថិតនៅក្នុងកម្រិតទាបគឺมันមានមូលហេតុរបស់គាត់ទីមួយគឺការរក្សាអត្រាការប្រាក់របស់សហរដ្ឋអាមេរិកដែលនឹងធ្វើឲ្យតម្លៃមាសមានបញ្ហាឬក៏ផ្ដោតនឹងសម្ពាធខណៈដែលតម្រូវការរបស់ប្រាក់ដុល្លារកំពុងតែកើនឡើងយើងបានឃើញតម្រូវការកើនឡើងទៅលើវិស័យថាមពលម្នាក់កំពុងតែមានការបារម្ភថាខ្លួនឯងអត់លុយប្រាក់ដុល្លារនៅក្នុងប្រព័ន្ធធនាគារសម្រាប់ប្ដូរទៅឲ្យក្រុមហ៊ុនឯកជនរបស់ខ្លួនទិញប្រេងនាំចូលប្រេងចូលមកអាហ្នឹងគឺជារឿងទី1រឿងទី2គេនិយាយថាតម្លៃរបស់មាសហ្នឹងគឺថ្លៃស្រាប់ហើយអ្នកដែលគាត់ព្យាករណ៍ហ្នឹងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺវាថ្លៃស្រាប់ហើយចំណែករឿងទី3នោះគឺតេតិនជាមួយនឹងតុល្យភាពនៃសេដ្ឋកិច្ចរបស់ពិភពលោកអាចនឹងមានភាពប្រសើរឬក៏ភាពនឹងណណាមួយមកវិញនេះគឺជាការព្យាករណ៍ដែលធ្វើការទុះទាយទម្លាក់សម្រាប់អ្នកដែលគាត់ព្យាករណ៍ផ្សេងទៀតដែលមានរហូតដល់ទៅ3ធនាគារនិងស្ថាប័ន research មួយចឹងពួកគាត់ឲ្យតម្លៃមាសឡើងហើយមិនឡើងខ្លាំងដោយសារតែទីផ្សារស្ថិតនៅក្នុងការគ្រប់គ្រងមាសនៅក្នុងពេលបច្ចុប្បន្នតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នគេចាត់ទុកថាវាមានហានិភ័យក្នុងការជួញដូរដោយសារតែមានទីផ្សារធំលក់ចូលហើយមានការគ្រប់គ្រងទៅលើបញ្ហាទៅលើតម្លៃលុយប៉ុន្តែការឲ្យតម្លៃមាសការឡើងដោយសារតែគេឃើញថាធនាគារនៅតែបន្តធនាគារកណ្ដាលមកនៅតែបន្តទិញមាសបន្តមកទៀតយើងមានធនាគារ3ធំហើយនឹងវិទ្យាស្ថានអាស្រ័យជា2ធំដែលបានព្យាករណ៍ថាមាសមានការកើនឡើងខ្លាំងហើយបើសួរថាមូលហេតុអីបងប្អូនអាចមើលរូបភាពខាងលើទីមួយគឺតេតិនជាមួយនឹងនិន្នាការនៃអត្រាការប្រាក់វិជ្ជមានដែលខ្ញុំធ្លាប់ជជែកខ្ញុំធ្លាប់និយាយជាមួយនឹងបងប្អូនដែលគេបារម្ភអំពីអតិផរណារបស់សហរដ្ឋអាមេរិកអាចនឹងកើនឡើងលើសពីអ្វីដែលសហរដ្ឋអាមេរិកអាចកំណត់អត្រាការប្រាក់វាអាចធៀបនៅក្នុងឆ្នាំ2022និយាយទៅដែរអត្រាការប្រាក់ខ្ពស់ប៉ុន្តែមាសឡើងដុល្លារខ្សោយការទុកចិត្តនៃប្រព័ន្ធសេដ្ឋកិច្ចហ្នឹងក៏ចាប់ផ្ដើមមានការប្រែប្រួលដែរបើសលឹងមើលឲ្យចំមែនទែនតែទៅជាមួយនឹងការទូទាយថាតម្លៃមាសមានការចុះថោករបស់វិទ្យាស្ថានឬក៏ធនាគារផ្សេងៗហ្នឹងគឺរំពឹងតែរឿងពីរធំនេះទីមួយគឺការរក្សាអត្រាការប្រាក់ទីពីរគឺការយល់ឃើញថាតម្លៃរបស់មាសមានការកើនឡើងអញ្ចឹងបើយើងយកវាមកបូកឡាំសាំឬយកមកបូកធ្វើទាត់អាចសរុបសរួមបានថាមាសមានទំនោរល្អជាងមាសមានការកើនឡើងនៅក្នុងចុងឆ្នាំ2026ជាជាងការធ្លាក់ចុះហើយការបារម្ភចំពោះការធ្លាក់ចុះមានរហូតដល់$3,700នៅក្នុងមួយអោនវាជារឿងចាស់ទេរឿងចាស់មុនមាសឡើងរហូតដល់550រហូតដល់មាសឡើងរហូតដល់ទៅ$670នៅក្នុងវិជីមានការចេញមកវិភាគច្រើននៅក្នុងចុងឆ្នាំ2026តែលើសណារីយ៉ូបន្ទាប់ពីតម្លៃរបស់មាសមានការធ្លាក់ចុះសណារីយ៉ូនៃការដួលរលំរបស់តម្លៃមាសឥឡូវយើងចូលទៅដល់រឿងចុងក្រោយណាថ្ងៃនេះនិយាយព័ត៌មានដូចអៀវមិន
យើងចូលដល់ព័ត៌មានចុងក្រោយគឺតេតិនជាមួយនឹងការនិយាយរបស់លោកជរំ Powell ពីម្សិលមិញការនិយាយរបស់លោកជរំ Powell ពីម្សិលមិញមិនមានស្ថានភាពណាមួយដែលធ្វើឲ្យទីផ្សារមាសមានការកើនឡើងទេប៉ុន្តែក៏មិនមានស្ថានភាពណាមួយដែលធ្វើឲ្យទីផ្សារមាសធ្លាក់ចុះបន្ថែមទៀតដែរពីព្រោះការនិយាយរបស់គាត់ធៀបជាមួយនឹងការផ្ដល់ថ្លែងសន្ទរកថាបន្ទាប់ពីការប្រជុំសម្រាប់សាធារណការប្រាក់មិនការកាត់បន្ថយការប្រាក់នឹងមិនគឺដូចគ្នាទេរឿងទី1ដែលគាត់និយាយគឺនិយាយពីថា wait to see រងចាំមើលទិន្នន័យរបស់សេដ្ឋកិច្ចបើសិនមានការប្រែប្រួលចាំកាត់បន្ថយការប្រាក់បើអត់មានទេគឺទុកទៅថែទៅឬក៏អាចនឹងមានការកើនឡើងណាមួយអាស្រ័យទៅលើប្រធានថ្មី Kevin Ross ទី2គឺការឆ្លើយតបជាមួយនឹងតម្លៃប្រេងនិងសង្គ្រាមលោកជរំ Powell គាត់អះអាងថាសង្គ្រាមនេះគឺវា temporary វាបដាអាសន្នទេកាលណាបើវាបដាអាសន្នឬក៏ short term ក្នុងរយៈពេលខ្លីចំណុចនេះគឺល្អសម្រាប់មាសមកវិញព្រោះមាសនឹងអាចឡើងខ្លាំងមកវិញបើសិនបើសញ្ញានៃបញ្ហាសង្គ្រាមហ្នឹងមានការដោះដូរឬក៏មានភាពទូថយតែវាបដូរមកជាភាពរ៉ាំរ៉ៃដែលធ្វើឲ្យតម្លៃប្រេងចុះការបង្ខំទៅទិញប្រេងស្តុកម្នាក់ប្រឹងណាទៅទិញប្រេងស្តុកយកមកស្តុកទុកដើម្បីកុំឲ្យមានបញ្ហាទៅលើវិបត្តិធម្មពលធ្លាក់ចុះការបង្ខំបដូរប្រាក់ដុល្លារវាធ្លាក់ចុះតម្លៃមាសប្រកាសជាកើនឡើងមកវិញហើយភាពរ៉ាំរ៉ៃនៃសង្គ្រាមហ្នឹងនឹងជាមូលហេតុនៃការគ្រប់គ្រងតម្លៃមាសឲ្យមានការកើនឡើងនៅក្នុងរយៈពេលវែងនៅក្នុងខែអនាគតយើងឃើញថ្ងៃនេះការផ្សាយចេញរបស់ព័ត៌មានកសែត The Nation មួយហើយនៅវៀតណាមមួយណាពួកគេក៏ពុំបានសម្រេចផលល្អតែទៅជាមួយនឹងការធ្វើកិច្ចប្រឹងប្រែងជាមួយនឹងអារ៉ង់ក្នុងការនាំចូលប្រេងចូលទៅក្នុងប្រទេសរបស់គេអានេះគឺជារឿងល្អដែលគេកំពុងធ្វើរឿងទី3ដែលលោកជរំ Powell គាត់និយាយពីម្សិលមិញគាត់និយាយនៅក្នុងចំណុចមួយដែលជាសណារីយ៉ូមួយដែលធ្វើឲ្យតម្លៃមាសអាចនឹងមានការធ្លាក់ចុះហើយវាបានកើតឡើងហើយវាអាចកើតឡើងនៅក្នុងខែ6អាហ្នឹងយើងរងចាំគ្នាទាំងអស់គ្នាគាត់និយាយថាអត្រាការប្រាក់អាចនឹងមានការដំឡើងប្រសិនបើអតិផរណាមានការកើនឡើងខ្លាំងនៅក្នុងចំណុចនេះណាតែដូចយើងនិយាយមុនអញ្ចឹងការឆ្នាំ2022អតិផរណានិងអត្រាការប្រាក់វាកើនឡើងស្របគ្នាទៅហើយមាសវាបានកើនឡើងខ្លាំងអានេះគឺជាចំណុចគ្រោះថ្នាក់ដែលយើងត្រូវតែយកមកគិតរឿងទី4និយាយអំពីអតិផរណាទេដែលបង្ហាញអំពីពេលវេលាវែងទៅទៀតតែធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលសារអត្រាការប្រាក់រឿងទី5និយាយអំពីវិបត្តិតែទៅជាមួយនឹងហិរញ្ញវត្ថុនៅក្នុងឆ្នាំ2008ធៀបនៅក្នុងឆ្នាំ2026ដែលមានការជជែកគ្នាវែកញែកគ្នាយ៉ាងសម្បើមតែទៅជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកការធ្លាក់ចុះនៃផ្សារស្តុកការបាត់បង់តុល្យភាពក្នុងការងារការកើនឡើងនៃអតិផរណាសម្រាប់លោកជរំ Powell គាត់ចេញមកអះអាងឲ្យបដិសេធថាបច្ចុប្បន្នមិនមែនឆ្នាំ2020មិនមែនឆ្នាំ2008ទេស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានភាពប្រសើរនឹងនោះជាពិសេសគឺមេរៀនដែលរៀននៅក្នុងឆ្នាំ2008ហ្នឹងវាមិនកើតឡើងនៅក្នុងឆ្នាំ2026តទៅទៀតទេនេះគឺជារឿងរបស់មាសលោកជរំ Powell និយាយម្សិលមិញមានតែចំណុចមួយទេដែលនឹងធ្វើឲ្យតម្លៃមាសមានផលវិបាកហើយក៏មានចំណុចមួយដែរដែលនឹងរុញមាសឲ្យមានការកើនឡើងមកវិញហើយតែទៅជាមួយនឹងការព្យាករណ៍ដូចដែលខ្ញុំជំរាបអញ្ចឹងការព្យាករណ៍ទាំងឡាយរបស់ធនាគារទាំងអស់ពេលខ្លះក៏មិនប្រកបទៅត្រូវដែរធនាគារទាំងអស់គឺធ្វើការវិភាគទៅលើទិន្នន័យដែលពេលខ្លះមានការផ្លាស់ប្ដូរហើយមួយទៀតបងប្អូនត្រូវចងចាំថាធនាគារក៏អត់ដែលវិភាគឲ្យជ្រុលវិភាគឲ្យជ្រុលណាវិភាគថាអូវាត្រូវឡើងកម្រិតនេះឬក៏វាធ្លាក់ចុះកម្រិតនេះដែរពីព្រោះកាលណាវិភាគនៅក្នុងភាពជ្រុលនិយមវាធ្វើឲ្យមានការភ្ញូចឬក៏មានប្រតិកម្មពីទីផ្សារខ្លាំងដែលធ្វើឲ្យមានផលប៉ះពាល់ទៅលើបញ្ហាហិរញ្ញវត្ថុចឹងការព្យាករណ៍របស់ធនាគារគេព្យាករណ៍យ៉ាងណាឲ្យសមសួនមានថាបើសិនជាខុសវាខុសអាចឆ្ងាយណាបើឡើងឧទាហរណ៍បើសិនជាឡើង10គេព្យាករណ៍ថាឡើងទៅ5ទេដើម្បីកុំឲ្យមានប្រតិកម្មធ្ងន់ធ្ងរនៅក្នុងទីផ្សារហើយបើទោះបីជាឡើង10ហ្នឹងក៏គេអត់មានបញ្ហាអីជាមួយនឹងការព្យាករណ៍ដែររឿងដែលសំខាន់បំផុតគឺរក្សាភាពស្ងប់ស្ងាត់ដែលមិនធ្វើឲ្យមានការកិនជ្រោលឡើងវាក៏ពីការវិភាគទូទៅការវិភាគទូទៅគឺទាញចំណាប់អារម្មណ៍តាមរយៈការមានពីត្រូវឡើងប៉ុណ្នេះធ្លាក់កម្រិតនេះទីហោគេព្យាករណ៍នៅក្នុងតម្លៃ$3,700នៅក្នុងមួយអោនហ្នឹងគេមានការស្លន់ស្លោខ្លាំងយើងចាំបានថាការមុនអ្នកខ្លះក៏ទិញមាសជាប់នៅក្នុងតម្លៃទាបឡើយទៅ400ជាងហើយមានការព្យាករណ៍ពីស្ថានីយ៍ទូរទស្សន៍មានការព្យាករណ៍ពីនឹងការផ្សព្វផ្សាយខ្លាំងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចខ្មែរគាត់ទិញមានតមកមួយខែមកគាត់ទៅលក់ហើយគាត់
យំអីដែរហ្នឹងគឺជាបញ្ហាណាបញ្ហាគឺបញ្ហារបស់អ្នកស្ដាប់ទេមិនមែនបញ្ហារបស់អ្នកផ្សាយទេពីព្រោះអ្នកស្ដាប់ក៏អត់ថ្លឹងថ្លែងដូចខ្ញុំនិយាយចឹងបញ្ហាបងប្អូនគឺបងប្អូនត្រូវត្រូវព័ត៌មានមកគួបថាខ្ញុំនិយាយការពិតអត់ខ្ញុំបង្ហាញរឿងរ៉ាវពិតអត់រូបភាពនៃការព្យាករណ៍មិញខ្ញុំបានបង្ហាញនៅក្នុងកាសែត Reuters ដែលគេប្រមូលផ្ដុំទាំងអស់ចឹងបងប្អូនអាចចូលទៅមើលការវិភាគរបស់មួយស្ថាប័នទៅមួយស្ថាប័នគេនិយាយអីខ្លះពីព្រោះខ្ញុំសរុបរួមទេខ្ញុំអត់យករបស់ពួកគាត់មកអង្គុយនិយាយម្ដងម្នាក់ទេម្ដងម្នាក់វាមានរឿងពីរទី1វាច្រំដែរវាស្តៀងគ្នាទី2ទៅវាយូរវាវែងអន្លាយអញ្ចឹងគឺរឿងដែលបងប្អូនទៅព្រៀនតើខ្លួនឯងឯណាមិញអ្វីដែលខ្ញុំជំរាបជូនវាគ្រាន់តែជាទស្សនៈទេមិនឆ្លុះបញ្ចាំងអំពីនិន្នាការយោបាយឬក៏អង្គការលេខណាមួយនោះទេមានត្រូវនឹងខុសសូមអរគុណ